បរោជជនជាតិបរទេសម្នាក់បើកបដររថយន្តសេរីទំនើប Mazda CT 208មកបង្កកាន់ដៃស្ပៀនលើផ្លូវល្បឿនលឿនបណ្តាលឲ្យមនុស្សប្រុសស្រីចំនួន4នាក់រងរបួសធ្ងន់ស្រាលរថយន្តសេរីទំនើប Malaysia CT 208មួយគ្រឿងបើកបដរដល់ជនជាតិចិនក្នុងលើបឿនយ៉ាងលឿនជ្រុលទៅបុករះបង្កាន់ដៃផ្លូវល្បឿនលឿនបណ្តាលឲ្យរថយន្តដាច់កង់ខាងមុខមួយជំហៀងអូសទៅមុខជាច្រើនម៉ែត្រ បណ្ដាលឲ្យទៅមុខលេងរូចហើយមានអ្នករងរបួសធនស្រាប្រស្រ័យចំនួន4អ្នកបញ្ជូនទៅសង្គ្រោះភ្លាមភ្លាមនៅឯមន្ទីរពេទ្យក្នុងគ្រូត្រាចរាចរណ៍នេះបានកើតឡើងនៅវេលាម៉ោង12:30នាទីយប់រំលងអត្រាបឈានចោទថ្ងៃទី25ខែគຸមភៈឆ្នាំ2024ចំណុចលើតាមបណ្ដាយផ្លូវលបឿនលឿនកែងនិងផ្លូវមហាវិថីឆ្នះឆ្នះក្នុងភូមិចៃម៉ែងសង្កាត់សំរោងក្រមខណ្ឌពោធិសែនជ័យអូរិយជីតិនេះភ្នំពេញ តាមប្រពုហកម្មព័រមានពីកន្លែងកាត់ហេតុបាននឹងដឹងផងដែរថាមុនពេលកាត់ហេតុគេឃើញបរិយជនចិត្តចិនម្នាក់រួមជាមួយនឹងអ្នកធ្វើដំណើរជាជនជាតិបរទេសប្រុសស្រីចំនួន4អ្នកផ្សេងទៀតបើកបរົດយន្តសេរីត្នើប Mazda CCTV 208 1គ្រឿងពអសពះស្អាតលេខភ្នំពេញ PBS 86 80ក្នុងល្បឿនយ៉ាងលឿនចេញពីខេត្តប្រសេនុមើលការនៃរថយន្តនេះប្រំពេញរួចក៏ធ្វើដំណើរកាត់តាមបដ ாய் ផ្លូវល្បឿនលឿនក្នុងទិសដៅពីលិចមកកើតហើយបើកបរលឿនខ្វះការប្រុងប្រយ័ត្នខណៈពេលបើកមកដល់ចំណុចកាត់ហើយខាងលើដោយសារតែផ្លូវកោង phong ក៏បានទាញយុចុងកោតមកកាន់ឆ្វេងដៃជ្រុលបុករះបង្កានដៃដៃផ្លូវល្បឿនលឿនបណ្ដាលឲ្យរថយន្តដាច់កង់ខាងមុខមួយជំហៀងអស់ទៅមុខជាច្រើនម៉ែត្រទើបរថយន្តអស់ល្បឿនទៅមុខលែងរួច នឹងបណ្ដាលឲ្យមានអ្នករងរបួសធុនស្រាលមនុស្សប្រុសស្រីចំនួន4នាក់ត្រូវបានរົດយន្តដឹកសង្គ្រោះទៅមន្ទីរប៉ែតភ្លាមភ្លាមក្រោយពេលកាត់ហេតុរົດយន្តបង្កត្រូវបានរົດយន្តស្ទូចដឹកយកទៅប្រកល់ឲ្យខាងផ្លូវលម្អៀងលឿនដើម្បីរងចាំម្ចាស់មកដោះស្រាយធ្វើការសងសម្ងងរងកាខូយខាត់ស្ពាននៅពេលក្រោយ បុរសម្នាក់បានបើកម៉ូតូកង់បីដឹកភីវងោកមួយភៀងទៅបុកពីក្រោយរថយន្តសេរីទំនើប Lexus RX330 ដែលកំពុងរងចាំស្ទប់បណ្ដាលឲ្យរងការខូចខាត បងរម្នាក់បានបើកម៉ូតូកង់បីឥណ្ឌាមួយគ្រឿងដឹកភ নিয় សុកសុកស្រាប់តែងោកមួយភៀងហើយក៏ជ្រុលចង្កូតទៅបុកផ្ទុះពីក្រោយរថយន្ត Lexus RX330 ដែលកំពុងតែឈប់រង់ចាំភ្លើងស្តុបក្រហមពីក្រោយបណ្ដាលឲ្យបែកកញ្ចក់និងការាងខាងក្រោយរោងការខូចខាតយ៉ាងដំណំហេតុការណ៍នេះផងដែរបង្កមានការភញះផ្អើលនៅវេលាម៉ោង12:30នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី25ខែគຸមភៈឆ្នាំ2024នៅចំណុចស្តុបបុកគូលើផ្លូវមៅសិង្ទុងក្នុងសង្កាត់បឹងត្របែក ចំណំការមុនរិច្ចាធីនេះខ្ញុំពេញតាមការបញ្ជាក់ពីកន្លែងកាត់ប្រាប់ឲ្យដឹងមុនពេលកាត់ថាគេឃើញបរិភោគម្នាក់បានបើកបោររថយន្តម៉ាឡេស៊ីស RX333 ប.ស. 1គ្រឿងពះសាលេខភ្នំពេញ ប៉េអីភ3កុដ91បានធ្វើដំណើរតាមបណ្ដោយផ្លូវម៉ៅសិង្ទុងក្នុងទិសដៅពីលិចមកកើតខណៈធ្វើដំណើរមកដល់ចំណុចកាត់ហេតកំពុងតែឈប់រងចាំស្តុកក្រុមនៅចំណុចស្តុកបូគូពេលនោះស្រាប់តែមានប ොර ាស់ម្នាក់បានបើកម៉ូតូកង់បីមួយគ្រឿងពអសពះសាលេខភ្នំពេញ 1JT 8144ដឹកភ ्यू មម្នាក់នៅពីក្រោយផងនោះធ្វើដំណើរតាមបណ្ដោយផ្លូវម៉ៅសិង្ទុងស្របទិសដៅគ្នាពីលិចមកកើតក្នុងល្បឿនយ៉ាងលឿនខណៈពេលដែលបើកមកដល់ចំណុចកាត់ហេតក៏ស្រាប់តែងោកមួយភៀង ក៏ជលចង្កូតទៅបុកផ្ទុបពីក្រោយរថយន្ត Lexus RX 330យ៉ាងពេញទំហឹងបណ្ដាលឲ្យបែកកញ្ចក់នឹងកាងខាងក្រោយរោងការខូចខាតយ៉ាងដំណំក្រោយពេលកាត់ហេតុសមត្ថកិច្ចមូលដ្ឋានបានចុះទៅធ្វើការពិនិត្យជំនាញទីតាំងកាត់ហេតុរួចក៏តេកតឿនទៅកម្មជំនាញចុះមកធ្វើការវោហវិញយករថយន្តនិងម៉ូតូកង់៣ទៅរក្សាទុកក្នុងចាំភិគីទាំងសងខាងធ្វើការចរចាគ្នានៅទីពេក្រោយពីខ្ញុំបាទពូម៉ា TV5 Online News